មនុស្សសម័យឥឡូវតាំងឡានទំនើបនៅផ្ទះបានគេសម្គាល់ថាជាអ្នកមានតែមនុស្សសម័យមុនវិញមានតែផ្លែម្នាស់មួយផ្លែនៅផ្ទះប៉ុណ្ណឹងសម្គាល់បានថាយើងគឺជាអ្នកមានហើយមកមកស្គាល់របស់ទាំង4ដែលមនុស្សសម័យមុនប្រើប្រាស់ដើម្បីបញ្ជាក់ថាខ្លួនគឺជាអ្នកមានទី1គឺផ្លែម្នាស់ជាផ្លែឈើដែលដុះនៅតំបន់ត្រូពិចសម័យមុននៅអឺរ៉ុបនៅប្រទេសតិចអត់ដែលឃើញផ្លែម្នាស់ហ្នឹងទេដល់ចឹងអាធ្វើឲ្យផ្លែម្នាស់ក្លាយទៅជាផ្លែឈើចម្លែកផ្លែឈើកម្ររបស់កម្រចឹងចឹងអភិជនចូលចិត្តខ្លាំងមែនតើមិនថាសម័យណាក៏ដោយចឹងហើយនៅសតវត្សទី17 18នៅប្រទេសអង់គ្លេសនិងស្កុតឡែនបានយកផ្លែម្នាស់ហ្នឹងមកធ្វើជាសញ្ញាសម្គាល់នូវភាពមានបាននិងទ្រព្យសម្បត្តិព្រោះអីមួយផ្លែមួយផ្លែគឺថ្លៃខ្លាំងមែនតើបើគិតជាលុយសម័យឥឡូវផ្លែម្នាស់មួយផ្លែមានតម្លៃចន្លោះពី8000ដុល្លារទៅ20000ដុល្លារក្នុងមួយផ្លែដល់ពេលផ្លែម្នាស់ថ្លៃពេកចឹងអាមនុស្សជំនាន់មុនអត់ហ៊ានញ៉ាំទេយកមកទុកតាំងថែមទាំងជួលផ្លែម្នាស់យកមកដាក់ក្នុងកម្មវិធីទៀតដើម្បីឲ្យភ្ញៀវដែលមកចូលរួមហ្នឹងណានាំគ្នាកាត់ប្រសាថាខ្លួនគឺជាអ្នកមានហើយមើលមិនថាប៉មប្រាសាទរាជវាំងមុខទ្វារអីហ្នឹងគឺសុទ្ធតែសង់តាមលំនាំផ្លែម្នាស់ទាំងអស់ទី2គឺចម្លែកខ្លាំងមែនតើស្បែកជើងស្រួចមុខវែងជើងអាតធំនេះហេឆ្លៀតតអាស្រួចមកមុខចេះទៀតហាមុខនឹងដែរកាន់តែវែងបញ្ជាក់ថាយើងកាន់តែមានចំពោះប្រវែងវិញគឺដល់ទៅ45សង់ទីម៉ែត្រហើយ style បែបហ្នឹងដែរពេញនិយមនៅសតវត្សទី14 15នៅប្រទេសអឺរ៉ុបដូចគ្នាជួយចិត្តអីវែងវែងស្បែកជើងវែងមួកហ្នឹងណាក៏វែងដែរហើយចុះអាវែងបែបហ្នឹងណាបង្ហាញពីអីបង្ហាញថាខ្លួនឯងពិតជាមានលុយច្រើនមានឋានៈខ្ពស់ខ្លាំងព្រោះពាក់ស្បែកជើងវែងមួកវែងបែបហ្នឹងណាទៅធ្វើការអីកើតអភិជនដែលពាក់ហ្នឹងណាគឺចង់បង្ហាញបែបហ្នឹងអា trend បែបហ្នឹងណាវាជ្រុលពេករហូតដល់ស្ដេចចូលមកពាក់ព័ន្ធចង់ពាក់បើជើងវែងពាក់បានក៏ប៉ុន្តែកុំវែងខុសរបៀបពេកទី3អានេះហាគឺដូចជាការទិញស្តុកសម័យឥឡូវចាគ្រាន់តែកើតឡើងនៅសម័យមុនឆ្នាំ1636កើតឡើងនៅប្រទេសនេធឺឡែនការ tulip សម័យឥឡូវមើលឃើញឡើងសាមភ្នែកហើយគ្មានអីអស្ចារ្យតតែសោះក៏ប៉ុន្តែសម្រាប់មនុស្សជំនាន់មុនវិញគឺអត់ដូចគ្នាទេពេលផ្កា tulip មកដល់ប្រទេសហ្នឹងមុនដំបូងធ្វើឲ្យមនុស្សគ្រប់គ្នាឡើងភ្ញាក់ផ្អើលហ្មងគេអត់ដែលឃើញផ្កាណាដែលមានពណ៌ភ្លឺខ្លាំងដល់ថ្នាក់ណាហើយផ្កា tulip ជំនាន់មុនប្រើរយៈពេល7ឆ្នាំល្មមទៅចេញផ្កាម្ដងពេលចេញរួចហើយមានពណ៌បែបនេះហើយអភិជននេធឺឡែនស្រឡាញ់ផ្កាហ្នឹងខ្លាំងមែនទែនហ៊ានឲ្យតម្លៃគុណនឹង4ណតែញ100ដុល្លារលក់បាន400ដុល្លារអីចឹងទៅប្រជាជនធម្មតាឃើញអភិជនចូលចិត្តដល់ចឹងអាចង់យកអាហ្នឹងធ្វើជាចំនួនដើម្បីយកចំណេញការ tulip ម្ដើមបដូរបានផ្ទះនៅទីក្រុងមួយបើនិយាយពីតម្លៃគឺពី250,000ដុល្លារដល់1លានដុល្លារហើយបើអាហ្នឹងម៉ូតកម្រខ្លាំងហក់ឡើងដល់2លានដុល្លារទៀតក៏មានដែរហើយអ្នកទាំងអស់គ្នាមើលតម្លៃថេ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 ឡើងខ្ពស់ហ្មងធម្មតារបស់តឡើងខ្ពស់ពេកពេលធ្លាក់ចុះក៏ធ្លាក់ខ្លាំងដូចគ្នា tulip ហ្នឹងក៏ចឹងដែរអភិជនសុកសុកគេលែងចាប់អារម្មណ៍ដល់ចឹងទៅអ្នកខ្លះខំលក់ដីលក់ផ្ទះដើម្បីផ្កាហ្នឹងក៏គ្មានន័យទី4គឺស្ករនៅអឺរ៉ុបសម័យមុនណាគ្មានស្ករដូចនៅអាស៊ីយើងទេផ្លែឈើវិញក៏ជូរជូរដែរដល់ពេលបានមកញ៉ាំស្ករម្ដងមានអីគឺជាប់ចិត្តខ្លាំងមែនតើស្ករកន្លះគីឡូជំនាន់មុនគឺស្មើនឹងតម្លៃការងារមនុស្សធម្មតាដល់ទៅរាប់អាទិត្យដល់ចឹងណាមានថាអភិជនទេដែលមានស្ករញ៉ាំនៅពេលជប់លៀងម្ដងម្ដងអភិជនចំណាយលុយរៀបចំនំដែលធ្វើមកពីស្ករយ៉ាងច្រើនដាក់កគ្នាឡើងពេញហ្នឹងមាននំផ្អែមញ៉ាំកាន់តែច្រើនបញ្ជាក់ថាខ្លួនឯងហ្នឹងណាមានខ្លាំងបន្ទាប់ពីមើលហើយមានអារម្មណ៍ថាជីវិតខ្លួនឯងហ្នឹងណាមានជាងអភិជនសម័យមុនទៀតចុះអ្នកទាំងអស់គ្នាវិញគិតចឹងដែរអត់កុំភ្លេច comment នៅខាងខ